ងសម្រាប់អយកចានៅទីនេះមានតែអ្នករៀនគ្មានតែអ្នកលេងពួកឯងទៅវិញបានហើយក្រដាលបងខ្ញុំទៅសិនចាក្រាពួកអាចចោលមកស៊ីតែឯងមិនក្រន់បានទៀតទៅហ៎ហេអានោះឯងចាំហើយឯងកោរួចទេមកអាយមកក្រៅដៃខ្ញុំអូយសួស្តីបាទឥឡូវបានហើយដល់ពេលហើយដែលយើងជួបជាមួយនឹងការប្រដាល់នៅពុទ្ធសករាជ2525របស់ស្ថាប័នយើងបង្គោលក្រហមគឺសេកថៃកឡុកហើយអ្នកប្រដាល់បង្គោលខៀវរបស់យើងនៅថ្ងៃនេះគឺនុគូសិស្សសហវិទ្យានុគូគេកាត់របស់នេះហាងគេឡើងប្រដាល់មិនបានទេខ្ញុំក្រាបហាលីផាយជាសិស្សចាស់របស់សហវិទ្យាសូមប្រដាល់ជំនួសគេចុះបំបាយគ្នាត្រង់នេះចុះត្រូវរកសំកុំឲ្យអ៊ូអមតើយល់ទេបាទចាំយើងទៅជាមួយច្បាយបាទអូយអ្នកត្រង់នេះបានហើយសំពេញតែណាហេតុអីខ្ញុំបញ្ញាប្រុសចំណាត់ជាមួយសង្សារតែសង្សារចាំមិនបានទេនោះក៏បាយគ្នាដែរឈប់សិនមើលយូរណាស់ហើយគូបានតែប៉ុណ្្នឹងទេអីអីអាកុំនៅក្នុងមានអីប្រហែលជាបដាល់ហើយច្បាយយើងបដូរចិត្តហើយយូមានប្រុសប្រុសមកបង្ហូរឈាមដើម្បីយើងហើយម្យ៉ាងទៀតនៅលើសៃវៀននេះមានតែរបស់ល្អៗមែនទេឬក៏ឯងមិនខ្វល់ខ្វល់ទៅទៀត1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 56 67 68 69 70 71 72 73 74 75 56 67 68 69 70 71 72 73 34 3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 5 56 67 68 69 70 71 72 73
សង្ឃឹមថាចង់ដឹងនេះច្រើនណាស់សម្លាញ់ហើយនេះមិនមែនជានគរទេដល់ទេប្រវត្តិដែលយើងរងចាំណាតែណាហ្នឹងអូយស្រាប់ហើយនេះពួកឯងមិនស្គាល់បង្ក្រាបសាច់ចាស់សហវិទ្យាអីអូយអត់ណានេះក្រែ ក្រាបហើយអ្នកប្របាទបង្គោលគ្នាជាអ្នកឈ្នះ
នេះអ្នកដែលចង់ប្រកួតបន្តទៅទៀតបើចង់ដល់នោះឡើងមកលើសៃវាមកតាមមានទេអូបានហើយបើគ្មានទេយើងសូមប្រកាសថាក្រាចប់សិននៅមានម្នាក់ទៀតបើអ្នកណាឈ្នះយកខ្សែកនេះចុះមានរង្វាន់ជាខ្សែកបែបនេះក្រាសសហវិអាចដល់ថយបានហើយបង្ការស៊ូស៊ូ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 បានឥឡូវដល់ពេលហើយអ្នកប្រដាល់ពាក់កង់ប្រដាល់ទៅមិនចាំបាច់ទេដល់គ្នាមិនស្បាយទេអញហ៊ានដែរទេអាបងមិនបានទេយើងឲ្យបដូរកតិកាងាយៗបែបនេះមិនបានទេច្បាប់គ្រប់បែបយ៉ាងអាចកែប្រែបានមែនទេអូបានទឹកទីមួយដល់គឺជាគាថាដែលធ្វើឲ្យសត្រូវដែលមកវាយប្រហារយើងឲ្យវានៅស្ងៀមចាំភ្លេចគាថាមកចាក់ងាក់ដល់ខ្លួនឯងយកបានត្រូវព្យាយាមបូករួមសតិឲ្យបានល្អត្រូវគិតដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃហើយចាំទុកគឺមានតែព្រះរតនត្រ័យតែមួយគត់ដែលអាចគ្រប់គ្រងយើង